សូមគោរពបងប្អូនជនរួមជាតិទាំងអស់ដែលបានអញ្ជើញមកកាន់ទីស្នាក់ការកដាលគណៈបកដើម្បីតាមដានផ្លុំមើលស្ថានភាពនយោបាយសូមជម្រាបសួរអស់លោកអ្នកសាព័ត៌មានដែលមានវត្តមានខ្ញុំអេជាអៀងតាំងនាមឲ្យលោកអ្នកសមាជិកលោកអនុប្រធានគណៈសិក្ខាថ្ងៃនេះខ្ញុំនឹងជម្រាបជូនមតិសាធារណជាតិនិងអន្តរជាតិឲ្យបានជ្រាបទី1គឺជំវិញជំហររបស់គណៈបកសុខជាតិតកតងនឹងការស៊ើបអង្កេតលើករណីឃាតកម្មរបស់លោកបណ្ឌិតកែមលីដើម្បីជិះវៀនកុំឲ្យមានភាពសម្បិចសពិលហើយដើម្បីកុំឲ្យមានការលៀបពណ៌គ្នាទៅវិញទៅមកក្រុមដំណាងរាជគណៈបកសុខជាតិស្នើសុំឲ្យអ្នកជំនាញមានវិជ្ជាជីវៈនិងឯករាជ្យដើម្បីចូលរួមក្នុងការធ្វើការស៊ើបអង្កេតទៅលើករណីឃាតកម្មនេះព្រោះយើងដឹងថាកន្លងមកមានឃាតកម្មដែលមានចរិតនយោបាយដូចជាឃាតកម្មទៅលើករណីលោកជាវិជាលោកឈុតវិធីជាដើមគឺយើងក៏សង្កល់ឃើញថាអាញាធរខ្មែរបច្ចុប្បន្ននេះមដែលបានវេកមុខឃាតករពិតប្រាកដអ្នកនៅកៅឃាតករទីហើយក៏មិនដែលឃើញមានរបាយការណ៍នៃការស៊ើបអង្កេតនឹងវាមានលក្ខណៈតម្លាភាពដែរហើយជានិច្ចកាលយើងក៏សង្កល់ឃើញថាមាននយោបាយមនុស្សស្រុតត្រង់សុចរិតឲ្យមកដើរតួធ្វើជាឃាតករដូច្នេះហើយបានថាក្នុងករណីនេះមកលើលោកបណ្ឌិតកែមលីនេះគឺយើងសូមឲ្យមានការស៊ើបអង្កេតដែលមានការចូលរួមជាលក្ខណៈអន្តរជាតិជាពិសេសអង្គការសហប្រជាជាតិដើម្បីបញ្ចប់នៅមនុស្សឃាតដ៏សាហាវយកក្នុងនៅប្រទេសកម្ពុជាហើយក៏ដើម្បីបញ្ចប់ថាវាមិនពាក់ព័ន្ធនឹងរឿងនយោបាយហើយនៅពេលបន្តិចទៀតនេះជំហរនេះនឹងចេញជាសេចក្តីថ្លែងការណ៍មួយទី2ទាក់ទងនឹងបញ្ហាសន្តិសុខសុវត្ថិភាពរបស់ថ្នាក់ដឹកនាំនិងអ្នកតំណាងរាស្ត្រគឺយើងបានអំពាវនាវសូមឲ្យអ្នកតំណាងរាស្ត្រសមាជិកព្រឹទ្ធសភារបស់គណៈបកសប្រជាជនក៏ដូចជាថ្នាក់ដឹកនាំថ្នាក់ដឹកនាំចិត្តពោះនៅសកម្មជនឲ្យប្រុងប្រយ័ត្នខ្ពស់អំពីសន្តិសុខផ្ទាល់ខ្លួនក្នុងការធ្វើដំណើរទៅណាទៅណីឬក៏ទៅទីកន្លែងណាមួយព្រោះឃាតកម្មមកលើលោកបណ្ឌិតកែមលីនេះគឺសាហាវណាស់បើយើងពិនិត្យមើលឃាតកម្មមុនគឺដោយករណីឃាតកម្មទៅលើអ្នកកសែតគឺគេច្រើនធ្វើនៅតាមថ្នល់ឃាតកម្មលោកឈុតវិធីគេធ្វើនៅព្រៃឃាតកម្មលោកជាវិជាគេធ្វើនៅតូបលោកកសែតដោយឡែកឃាតកម្មលើបណ្ឌិតលោកបណ្ឌិតកែមលីគឺធ្វើនៅក្នុងស្តាម៉ាតតែម្ដងមិនធម្មតាទេបងប្អូនព្រោះបច្ចុប្បន្ននេះអ្នកណាក៏ដឹងថានៅក្នុងស្តាម៉ាតតែតែមានកាមេរ៉ាសុវត្ថិភាពហើយនៅស្តាម៉ាតកាលតិចនេះមានកាមេរ៉ាសុវត្ថិភាពទាំងក្នុងទាំងក្រៅហើយនៅស្ថានីយ៍កាលតិចក៏មានកាមេរ៉ាសុវត្ថិភាពនៅស្តុបនៅស្តុបកាលតិចក៏មានកាមេរ៉ាសុវត្ថិភាពក្រុមគិតកោអត់ញៀតដល់តែសោះចំណុចទី3គឺសូមជម្រាបជូនបងប្អូនថានៅថ្ងៃទី17ខែកក្កដាឆ្នាំនេះគណៈបក្សសិទ្ធិជាតិនឹងធ្វើពិធីគម្រប់ខួបកំណត់បក4ឆ្នាំគឺយើងបានបង្កើតគណៈបក្សសិទ្ធិជាតិដែលយើងបានបង្កើតនៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីននៅថ្ងៃទី17ខែកក្កដាឆ្នាំ2012ឥឡូវមកដល់ខែទី17ខែកក្កដាឆ្នាំ2016គឺយើងមានរយៈពេល4ឆ្នាំហើយហើយជាថ្មីម្ដងទៀតគណៈបក្សប្រជាជាតិសូមអំពាវនាវដល់ទទួលទៅគណៈបក្សកណ្ដាលអំណាចដើម្បីមានការជួបជជែកគ្នាព្រោះឥឡូវនេះស្ថានភាពនៃអំពើគណៈកម្មការលើលោកបណ្ឌិតកែមលីនេះជាស្ថានភាពធ្ងន់ធ្ងរណាស់ដូច្នេះយើងមិនចង់ឲ្យមានការបាយទឹកដាក់គ្នាមិនចង់ឲ្យមានការចោទប្រកាន់គ្នាយើងចង់ឲ្យមានការរកស៊ើបអង្កេតដោយមានការឯករាជ្យមួយគឺយើងចង់ការជួបជជែកគ្នារវាងគណៈបកធំទាំងពីរព្រោះឥឡូវនេះ
យើងក៏ស្គាល់ឃើញថាមានការប្រឌិតព័ត៌មានច្រើនមែនទែនជុំវិញរឿងហេតុកម្មនេះហើយករណីខ្លះមនុស្សនៅជាងងើទៅប្រឌិតថារឿងនឹងពាក់ព័ន្ធនឹងឯណែនៃហើយយុទ្ធសាស្ត្រប្រឌិតនេះយើងសុំឲ្យគុំយកប្រើទៀតចង់ប្រឌិតយ៉ាងម៉េចក៏ដោយក៏មតិសាធារណជាតិអន្តរជាតិគេអត់ជឿទេព្រោះយើងឃើញហើយប្រងរៀបចំឈុតឆាកខ្លះខ្លះហើយដើម្បីមកចង្អុលតែម្ដងនឹងខ្ញុំសូមបញ្ជាក់ជូនថាបើយើងប្រៀបធៀបនឹងសត្វវិញគណៈបកស្រុជាតិប្រៀបធៀបមកសត្វគោចេះស៊ីស្មៅទេមិនចេះស៊ីសាច់ទេដូច្នេះគួរតែនាំគ្នាមកគិតហើយមករៀបចំដើម្បីឲ្យមានការស៊ើបអង្កេតមួយដែលមានវិជ្ជាជីវៈឯករាជ្យដែលជឿទុកចិត្តពេលនោះយើងអស់ចិត្តអស់គ្នាបាទខ្ញុំសូមបញ្ជាក់ជូនថាស្ថានភាពបច្ចុប្បន្ននេះលោកប្រធានក៏ដូចលោកឧបប្រធានគឺបានធ្វើការងារជាមួយគ្នាយ៉ាងទៀងទាត់តកតងគ្នាយ៉ាងទៀងទាត់ហើយថ្ងៃនេះគឺលោកប្រធានសមរស៊ីនឹងធ្វើដំណើរទៅកាន់សភាសហគមន៍អឺរ៉ុបនៅទីក្រុងព្រីសែលដែលបានបញ្ជាក់ជូនកាលពីលើកមុនហើយថានៅថ្ងៃទី13នេះសភាអឺរ៉ុបគេនឹងធ្វើសវនកម្មមួយស្ដីអំពីស្ថានភាពនយោបាយនៅប្រទេសកម្ពុជាហើយលោកប្រធានសមាស៊ីលោកនឹងចូលរួមនៅក្នុងសកម្មភាពនេះឯលទ្ធផលនៃសកម្មភាពនេះបែបណានោះគឺយើងរងចាំមើលទាំងអស់គ្នាបាទសូមអរគុណបាទ